មកទល់ពេលនេះមាននៅមានអ្នកណានៅខ្វះខាតទេដែលមិនទាន់បានទទួលនៅការឧបត្ថម្ភពីបងប្អូនសប្បុរសជនរបស់យើងមានទេបានទទួលទាំងអស់គ្នាទេបាទសូមផ្ទះដៃមួយទៀតមកចឹងបាទអរគុណណាស់បាទអញ្ចឹងនេះគឺជាទឹកចិត្តដ៏ខ្លាំងក្លាជាទឹកចិត្តមួយដែលគិតគូរបាទបាទខ្មែរជួយខ្មែរខ្មែរជួយឧបត្ថម្ភខ្មែរព្រោះយើងធ្លាប់លំបាកហើយ3ឆ្នាំ8ខែ20ថ្ងៃយើងលំបាកណាស់ហើយមិនមែនដូចពេលបច្ចុប្បន្ននេះទេ បច្ចុប្បន្ននេះលំបាកយើងឃើញថាដកពិសោធន៍ពី3ឆ្នាំ8ខែ20ថ្ងៃរហូតមកដល់ពេលនេះគឺយើងបានជួយឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរគឺយើងឃើញថារហូតមកដល់ថ្ងៃនេះបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងមិនទាន់មានអ្នកណាអត់បាយទេមែនទេគឺយើងបានទទួលអឺគ្រប់សពបែបយ៉ាងទាំងអស់ហើយអឺសម្រាប់ជួយឧបត្ថម្ភមកដល់ថ្ងៃនេះ ហើយនឹងបន្តទៅថ្ងៃខាងមុខទៀតយើងនឹងក៏បន្តនឹងជួយរកនៅមូលនិធិឬក៏ជួយរកនៅស្បៀងអាហារសម្រាប់ជួយឧបត្ថម្ភបងប្អូនពុកម៉ែជាបន្តទៀតគឺមិនទុកចោលពុកម៉ែមានមីងឲ្យលំបាកវេទនាឬក៏ខ្វះខាតពាក់ព័ន្ធនឹងបញ្ហាជីវភាពទេនេះដែលជាចំណុចដែលយកចិត្តទុកដាក់បំផុតចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថាអឺសំបីតែទឹកចិត្តរបស់អាជ្ញាធរដែនដីនៅខេត្តសៀមរាបនេះទាំងអស់គឺតែងតែមានការគិតគូរយ៉ាងខ្ពស់ចំពោះពុកម៉ែមេមីងបងប្អូនទាំងអស់ដែលនៅតាមបណ្ដោយព្រំដែនដែលជួបការលំបាកពាក់ព័ន្ធនឹងបញ្ហាភាសឹកមកនៅក្នុងមណ្ឌលនៃខេត្តសៀមរាបរបស់យើងទីមួយនេះខ្ញុំសូមបញ្ជាក់ជូនថាខេត្តសៀមរាបនេះក៏ជាបន្ទុកមួយដ៏ធំដែរប៉ុន្តែក្នុងនោះក៏មានការជួយឧបត្ថម្ភគ្រប់គ្រងពីគ្រប់មជ្ឈដ្ឋានទាំងអស់ជាពិសេសសប្បុរសជនដែលមើលឃើញអំពីការលំបាករបស់ពុកម៉ែមេមីងរបស់យើងដែលមកធ្វើការប្រមូលផ្ដុំនៅក្នុងមណ្ឌលនៃខេត្តសៀមរាបរបស់យើងគឺមាន2ក្រុងហើយនឹងមានអឺ11ស្រុកនៅក្នុងខេត្តសៀមរាបរបស់យើងជាពិសេសគឺស្រុកដែលនៅតាមជាប់ព្រំដែននេះសុទ្ធតែស្រុកដែលជាប់ដែលជាមណ្ឌលសម្រាប់ទទួលពុកម៉ែមេមីងទាំងអស់ក្នុងអឺមណ្ឌលនីមួយៗនេះដើម្បីធានាការពារគ្រប់បែបយ៉ាងទាំងអស់បាទសំខាន់បំផុតនោះមិនមែនតែស្បៀងអាហារទេគិតតាំងពីសុខភាពឡើងហើយតាមដែលខ្ញុំដឹងគឺថ្ងៃនេះក្រុមហ៊ុនជាពិសេសអាដាមជាសប្បុរសជនដែលបានលើកឡើងមកនេះក៏បានគិតគូរដល់បញ្ហាសុខភាពជាបញ្ហាសំខាន់ចឹងហើយបានបញ្ហានេះគឺមានទាំងថ្នាំពេទ្យបាទមកដល់ទីនេះស្រាប់បាទដើម្បីស្រាប់ធានាដល់ណាគឺទីមួយនោះគឺស្រាប់ធានាដល់មណ្ឌលទាំង6របស់ស្រុកសេចក្ដីរបស់យើងដែលទទួលបន្ទុកជនភាសឹករបស់យើងដើម្បីធ្វើយ៉ាងម៉េចឲ្យសុខភាពរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងជាជនភាសឹករបស់យើងនេះមានសុខភាពល្អមានអនាម័យបាទបរិស្ថានល្អហើយរហូតមកដល់នេះពេលនេះយើងឃើញថាយើងនៅចិត្តមួយខែហើយប៉ុន្តែស្ថិតនៅក្នុងសភាពមួយថាល្អមិនទាន់មានបញ្ហាលំបាកពាក់ព័ន្ធនឹងបញ្ហាបរិស្ថានពាក់ព័ន្ធបញ្ហាអនាម័យពាក់ព័ន្ធនឹងបញ្ហាសុខភាពទេដោយសារអីដោយសារគ្រប់មណ្ឌលទាំងអស់គឺយើងមានអ្នកធានាសុខភាពជាពិសេសសុខាភិបាលរបស់យើងនៅប្រចាំការជាប់ជានិច្ចបាទសម្រាប់ជួយដល់ពុកម៉ែមីមីងរបស់យើងទាំងអស់ចឹងបើពុកម៉ែមីមីងទាំងអស់មានបញ្ហាសុខភាពសូមមកតាក់ទងផ្ទាល់ជាមួយនឹងមណ្ឌលនេះដែលមានខាងសុខាភិបាលដែលនៅប្រចាំការជួយផ្ទាល់មិនឲ្យពុកម៉ែមីមីងលំបាកទេយ៉ាងក្នុងការគិតគូរយ៉ាងដូចនេះខ្ញុំសូមជជូនតាមមានលោកអភិបាលស្រុកនៅទីស្រាប់គឺលោកតែងតែគិតគូរយ៉ាងខ្លាំងមិនមែនគិតគូរតែប្រជាពលរដ្ឋនៅក្នុងស្រុកស្រីស្នំរបស់លោកទេគឺគិតគូរបន្ថែមពីប្រជាពលរដ្ឋដែលអញ្ជើញមកពី3ខេត្តនៅតាមបណ្ដោយព្រំដែនហើយបានមកស្នាក់នៅជាជនភៀសសឹកទីនេះគឺគិតគូរដូចគ្នាទាំងអស់អត់បាទគិតគូរដូចគ្នាទាំងអស់មិនមែនគិតតែចំពោះប្រជាពលរដ្ឋនៅក្នុងស្រុកស្រីស្នំទេបាទគឺគិតគូរដូចគ្នាចាត់ទុកថាជាខ្មែរចាត់ទុកថាជាបងប្អូនក្រុមគ្រួសារតែមួយចាត់ទុកថាជាប្រជាជននៅក្នុងស្រុកស្រីស្នំរបស់យើងទាំងអស់បាទទាំងអស់ដូចគ្នាបាទដូចគ្នានេះសូមជជូនពុកម៉ែមេមីងទាំងអស់ចឹងដូច្នេះសូមពុកម៉ែមេមីងកុំខ្លាចចិត្តមានបញ្ហាអីអាចជួបនៅគណៈកម្មការរបស់យើងខ្ញុំផ្ទាល់ដែលចាត់តាំងនៅប្រចាំការ24ម៉ោងឬ24ម៉ោងនៅទីនេះទោះបីជាជួបការលំបាកយ៉ាងណាក៏ដោយប៉ុន្តែគណៈកម្មការរបស់យើងខ្ញុំនៅទីនេះនៅតែជួយសម្របសម្រួលដោះស្រាយបាទលំបាកវាលំបាកណាស់ហើយក៏ប៉ុន្តែនៅតែជួយសម្របសម្រួលដោះស្រាយជូនដល់ពុកម៉ែទាំងអស់មិនឲ្យជួបបញ្ហាលំបាកទេប៉ុន្តែបើមានបញ្ហាលំបាកពុក ពុកម៉ែមេមីងទាំងអស់ក៏អាចជួបជាមួយនឹងអភិបាលស្រុកនេះក៏បានប្រហែលជាមានលេខទូរស័ព្ទផងបាទដើម្បីឲ្យលោកជួយសម្របសម្រួលដោះស្រាយខ្ញុំឃើញថាល្អដែរមិញនេះខ្ញុំក៏បានជួបប្រជាជនសឹករបស់យើងមួយគ្រួសារដែរដែលគាត់បានអញ្ជើញមកហើយគាត់មិនច្បាស់លាស់ដែរប៉ុន្តែខ្ញុំសូមសរសើរសរសើរត្រង់ថាគាត់ហ៊ានទំនាក់ទំនងផ្ទាល់ជាមួយនឹងគណៈកម្មការរបស់យើងហើយនិយាយប្រាប់ការពិតពាក់ព័ន្ធនឹងសកម្មភាពឬក៏ពាក់ព័ន្ធនឹងការងារកន្លងទៅដែលគាត់ធ្លាប់បានទទួលពីកន្លែងផ្សេងហើយមកជួបនឹងកន្លែងនេះហើយគាត់បានរាយការណ៍ប្រាប់ហើយបានសម្របសម្រួលនឹងធ្វើការដោះស្រាយជូនគាត់ភ្លាមបាទអត់មានទុកឲ្យមានជួបការលំបាកឬក៏យឺតយឺតយ៉ាវឬក៏យូរយ៉ាងម៉េចណាទេគឺថាជួយសម្របសម្រួលដោះស្រាយភ្លាមជូនដល់ពុកម៉ែមេមីងអញ្ចឹងកុំខ្លាចចិត្តតើមានពុកម៉ែមេមីងណាដែលមានបញ្ហាអីដែលមិនទាន់បានដោះស្រាយទេមានទេបាទអត់មានទេណាអញ្ចឹងខ្ញុំអរគុណណាស់បើសិនជាមានអាចជម្រាបជូនដល់លោកអភិបាលស្រុកដែលមាននៅទីនេះស្រាប់ណាដើម្បីឲ្យលោកធ្វើការជួយដោះស្រាយសម្របសម្រួលភ្លាមលោកអត់មានទៅណាទេបាទគឺលោកនៅប្រចាំការជាប់នៅក្នុងស្រុកនេះហើយហើយស្រាប់ធ្វើការជួយសម្របសម្រួលដោះស្រាយដល់ពុកម៉ែមីមីងទាំងអស់ខ្ញុំក៏សូមថ្លែងអំណរគុណចំពោះសប្បុរសជនដែលលោកបានយកចិត្តទុកដាក់ហើយនឹងជួយឧបត្ថម្ភដល់ជនពិសេសរបស់យើងខ្ញុំនៅក្នុងប្រចាំការជាពិសេសនៅក្នុងមណ្ឌលទាំង5ទាំង6របស់ស្រុកទៅស្នំរបស់យើងនាថ្ងៃនេះហើយនឹងក្នុងនោះក៏មានសប្បុរសជនជាច្រើននិងក្រុមការងារជាច្រើនដែលបានមកជួយរៀបចំបាទនឹងសូមថ្លែងអំណរគុណចំពោះគណៈកម្មការដែលយើងខិតខំរៀបចំបានត្រឹមត្រូវមានសម្ដាប់ធ្នាប់ល្អ